េចពុទ្ធវចនៈគឺជាការផ្សាយសម្លេងនៃធម្មទានដែលជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះសតន្តបិដកមជ្ឈិមនិកាយមូលបណ្ណសកៈតាទយភាគ22មហាកោបាលសោទី3វគ្គ3ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសេដ្ឋីចិត្តក្រុងសាវត្ថីព្រះមានព្រះភិក្ខទ្រង់ត្រាស់ហៅភិក្ខុទាំងឡាយក្នុងទីនោះថាណែភិក្ខុទាំងឡាយឯភិក្ខុទាំងនោះទទួលស្ដាប់ព្រះពុទ្ធដីកានៃព្រះមានព្រះភិក្ខថាសូមទ្រង់ព្រះមេត្តាប្រោសព្រះមានព្រះភិក្ខទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុទាំងឡាយកង្វិលគោប្រកបដោយអង្គទាំងឡាយ11មិនគួរដើម្បីរក្សានៅវងគោមិនគួរដើម្បីញ៉ាំងវងគោឲ្យចម្រើនឡើងបានឡើយអង្គ11តើដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយកង្វិលគោក្នុងលោកនេះជាអ្នកមិនស្គាល់រូបរបស់គោមួយមិនឆ្លៀសក្នុងលក្ខណៈនៃផិនភាកស្លាកស្នាមមួយមិនឆ្ពឹសពងរុយត្រង់ដំបៅគោមួយមិនបិទដំបៅមួយមិនបំពួកភ្នក់មួយមិនស្គាល់កំពង់ទឹកមួយមិនដឹងថាគោបានផឹកទឹកហើយឬនៅឡើយមួយមិនស្គាល់ផ្លូវមួយមិនឆ្លៀសក្នុងកន្លែងខ្វៀលគោមួយរឹតទឹកដោះមិនឲ្យនៅសល់មួយគោឧសុភៈទាំងឡាយណាជាបិតាបារបស់គោជាបរិនិយុមេវងរបស់គោមិនបូជានៅគោឧសុភៈទាំងនោះដោយគ្រឿងបូជាដោយក្រៃលែងមួយលេងយោងបញ្ជាក់ត្រង់ដែលថាមិនបូជាដោយគ្រឿងបូជាដោយក្រៃលែងនោះគឺកង្វិលគោដែលឆ្លៀសតែងឲ្យនៅចំណីល្អប្រោះព្រំដោយប្រេងក្រអូបដោយម្រាមទាំង5ប្រដាប់ដោយកម្រងផ្កាបំពាក់ចង្កំមេចង្កំប្រាក់ត្រង់ស្នែងហុចប្រទីបបំភ្លីក្នុងរាត្រីចងបេដានអំពីលើត្រង់កន្លែងដែលគោដេកកង្វិលគោដែលមិនឆ្លៀសមិនធ្វើសការៈណាមួយសោះលុះពួកគោឧសុភៈទាំងនោះមិនបានគ្រឿងបូជាហើយក៏មិនរក្សាវងគោមិនការពារអន្តរាយគោនឹងវិនិច្ឆ័យកង្វិលគោនោះមិនបានបញ្ចគោរស់នោះឡើយមនាលភិក្ខុទាំងឡាយកង្វិលគោប្រកបព្រមដោយអង្គទាំង11នេះឯងមិនគួរដើម្បីរក្សានៅវងគោមិនគួរដើម្បីញ៉ាំងវងគោឲ្យចម្រើនបានឡើយយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុប្រកបព្រមដោយអង្គទាំងឡាយ11ក៏មិនគួរដើម្បីដល់នៅសេចក្តីចម្រើនលូតលាស់ពេញទូលាយក្នុងធម៌វិន័យនេះក៏ដូច្នេះដែរអង្គទាំង11តែដោយម្ដេចខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកមិនស្គាល់រូបមួយមិនឆ្លៀសក្នុងលក្ខណៈមួយមិនឆ្ពឹសពងរុយមួយមិនបិទដំបៅមួយមិនបំពួកភ្នក់មួយមិនស្គាល់កំពង់ទឹកមួយមិនដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយមួយមិនស្គាល់ផ្លូវមួយមិនឆ្លៀសក្នុងកន្លែងគោចរមួយរឹតយកទៅជាវត្ថុមិនឲ្យនៅសល់មួយភិក្ខុទាំងឡាយណាជាថេរៈជាអ្នកដឹងនៅរាត្រីជាអ្នកបួសយូរអង្វែងជាបិតារបស់សង្ឃជាសង្ឃបរិនិយុមិនបានបូជានៅភិក្ខុជាថេរៈទាំងនោះដោយការបូជាដោយក្រៃលែងមួយមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនស្គាល់រូបតើដោយម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនដឹងច្បាស់តាមពិតថារូបឯណានេះមួយរូបទាំងអស់នោះគឺមហាភូតរូបទាំង4ផងឧបាទេយរូបដែលអាស្រ័យនឹងមហាភូតរូបទាំង4ផងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនស្គាល់រូបយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនឆ្លៀសក្នុងលក្ខណៈតើដោយម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនស្គាល់ច្បាស់តាមពិតថាបុគ្គលពីលមានអំពើជាលក្ខណៈបណ្ឌិតមានអំពើជាលក្ខណៈមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនឆ្លៀស ក្នុងលក្ខណៈយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនបានឆ្ពឹសពងរុយតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះញ៉ាំងកាមវិតកៈដែលកើតឡើងហើយអាស្រ័យនៅក្នុងសន្តានមិនលះបង់មិនបន្ទោបង់មិនធ្វើឲ្យវិនាសទៅមិនឲ្យសាបសូន្យទៅញ៉ាងព្យាបាទវិតកៈដែលកើតឡើងហើយពេចលៈញ៉ាងវិហិង្សាវិតកៈដែលកើតឡើងហើយពេចលៈញ៉ាងអកុសលធម៌ដល់លិមុទាំងឡាយដែលកើតឡើងរឿយរឿយឲ្យអាស្រ័យនៅក្នុងសន្តានមិនលះបង់មិនបន្ទោបង់មិនធ្វើឲ្យវិនាសទៅមិនឲ្យសាបសូន្យទៅមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនបានឆ្ពឹសពងរុយចេញយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនបិទដំបៅតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះឃើញនៅរូបដោយភ្នែកហើយកាន់យកនៅនិមិត្តកាន់យកនៅអនុព្យញ្ជនៈអកុសលធម៌ដល់លិមុទាំងឡាយគឺអភិជានិងទោមនស្សគប្បីជាប់តាមនៅភិក្ខុជាអ្នកមិនសង្រួមនៅឥន្ទ្រីគឺភ្នែកនោះដែលមានការមិនសង្រួមនៅឥន្ទ្រីគឺភ្នែកណាជាហេតុក៏មិនបានប្រតិបត្តិដើម្បីសង្រួមនៅឥន្ទ្រីគឺភ្នែកនោះមិនរក្សានៅឥន្ទ្រីគឺភ្នែកមិនដល់នៅការសង្រួមនៅឥន្ទ្រីគឺភ្នែកស្ដាប់នៅសំឡេងដោយត្រចៀកហិតក្លិនដោយច្រមុះទទួលរសដោយអណ្ដាតពាល់ត្រូវនៅផោថាពីអារម្មណ៍ដោយកាយដឹងច្បាស់នៅធម៌ដោយចិត្តហើយកាន់យកនៅនិមិត្តកាន់យកនៅអនុព្យញ្ជនៈអកុសលធម៌ដល់លិមោទាំងឡាយគឺអភិជានិងទោមនស្សគប្បីជាប់តាមនៅភិក្ខុជាអ្នកមិនសង្រួមនៅឥន្ទ្រីគឺចិត្តនោះដែលមានការមិនសង្រួមនៅឥន្ទ្រីគឺចិត្តណាជាហេតុក៏មិនប្រព្រឹត្តដើម្បីសង្រួមនៅឥន្ទ្រីគឺចិត្តនោះមិនរក្សានៅឥន្ទ្រីគឺចិត្តមិនដល់ในការសង្រួមក្នុងឥន្ទ្រីគឺចិត្តមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនបានបិទដំបៅយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនបំពួកភ្នក់តើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនបានសម្ដែងធម៌ដែលខ្លួនបានស្ដាប់មកយ៉ាងណាបានរៀនមកយ៉ាងណាដោយពឹស្ដាដល់ជនទាំងឡាយដទៃមនាលភិក្ខុទាំងឡាយភិក្ខុអ្នកមិនបានបំពួកភ្នក់យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុមិនស្គាល់កំពង់ទឹកតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនចូលទៅរកពួកភិក្ខុដែលជាពហុសូត្រចេះចាំក្នុងគម្ពីរនិកាយត្រត្រង់ធម៌ត្រត្រង់វិន័យត្រត្រង់មេតិកាហើយសាកសួរប្រឹក្សាម្ដងម្កាលដូច្នេះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនផ្ចាញជាអ្នកនេះត្រូវរៀងដោយម្ដេចសេចក្តីនៃភាសិតនេះដោយម្ដេចឯលោកដ៏មានអាយុទាំងនោះក៏មិនបានបើកចេញនៅសេចក្តីកំបាំងផងមិនបានធ្វើនៅសេចក្តីដែលជ្រៅឲ្យរាក់ងាយផងមិនបានបន្ទោបង់នៅសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយដែលជាទីតាំងនៃសេចក្តីសង្ស័យច្រើនប្រការផងដល់ភិក្ខុនោះមនាលភិក្ខុទាំងឡាយភិក្ខុមិនស្គាល់កំពង់ទឹកយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុមិនដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះកាលបើគេកំពុងសម្ដែងធម៌វិន័យដែលតថាគតប្រកាសហើយក៏មិនបាននៅសេចក្តីត្រេកអរក្នុងអត្តមិនបាននៅសេចក្តីត្រេកអរក្នុងធម៌មិនបាននៅបមោចៈដែលប្រកបដោយធម៌មនាលភិក្ខុទាំងឡាយភិក្ខុមិនដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុមិនស្គាល់ផ្លូវតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនស្គាល់ច្បាស់នៅផ្លូវប្រកបដោយអង្គ8ដ៏ប្រសើរតាមសេចក្តីពិតមនាលភិក្ខុទាំងឡាយភិក្ខុមិនស្គាល់ផ្លូវយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុមិនឆ្លៀសក្នុងកន្លែងគោចរតើដូចម្ដេច មនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនបានស្គាល់ច្បាស់នៅសតិប្បដ្ឋាន4តាមសេចក្តីពិតមនាលភិក្ខុទាំងឡាយភិក្ខុមិនឆ្លៀសក្នុងកន្លែងគោចរយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នករត់យកទេយវត្ថុមិនឲ្យនៅសល់តើដូចម្ដេចមនាលភិក្ខុទាំងឡាយមានពួកកហបតីដែលមានសទ្ធាបាននាំយកចីវរបិណ្ឌបាតសេនាសនៈនិងគិលានបច្ចយភេសជ្ជៈបរិខាមកបវរណាចំពោះភិក្ខុក្នុងសាសនានេះហើយមនាលភិក្ខុទាំងឡាយភិក្ខុអ្នករត់យកទេយវត្ថុមិនឲ្យនៅសល់យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុមិនបូជាពួកភិក្ខុជាថេរៈដឹងនៅរាត្រីបួសយូរអង្វែងជាបិតារបស់សង្ឃជាសង្ឃបរិនិយុដោយការបូជាដោយក្រៃលែងតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមិនបានតម្កល់មេត្តាកាយកម្មក្នុងទីចំពោះមុខនិងទីកំបាំងមុខមិនតម្កល់មេត្តាវិជ័យកម្មមិនតម្កល់មេត្តាមโนកម្មក្នុងទីចំពោះមុខនិងទីកំបាំងមុខចំពោះភិក្ខុទាំងឡាយដែលជាថេរៈដឹងនៅរាត្រីបួសយូរជាបិតារបស់សង្ឃជាសង្ឃបរិនិយុមនាលភិក្ខុទាំងឡាយភិក្ខុមិនបានបូជាពួកភិក្ខុដែលជាថេរៈដឹងនៅរាត្រីបួសយូរជាបិតារបស់សង្ឃជាសង្ឃបរិនិយុដោយការបូជាដោយក្រៃលែងយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុប្រកបព្រមដោយធម៌ទាំង11នេះឯងមិនគួរដើម្បីដល់នៅសេចក្តីចម្រើនលូតលាស់ពេញទូលាយក្នុងធម៌វិន័យនេះបានឡើយមនាលភិក្ខុទាំងឡាយកង្វៀលគោប្រកបដោយអង្គទាំង11ទើបគួរដើម្បីរក្សានៅវងគោគួរដើម្បីញ៉ាំងវងគោឲ្យចម្រើនបានអង្គទាំង11តើដូចម្ដេចមនាលភិក្ខុទាំងឡាយកង្វៀលគោក្នុងលោកនេះជាអ្នកស្គាល់នៅរូបគោមួយឆ្លៀសក្នុងលក្ខណៈមួយឆ្ពឹសនៅពងរុយមួយបិទដំបៅមួយបំពួកភ្នក់មួយស្គាល់កំពង់ទឹកមួយដឹងថាគោបានផឹកទឹកហើយឬនៅឡើយមួយស្គាល់ផ្លូវមួយឆ្លៀសក្នុងកន្លែងខ្វៀលគោមួយរឹតទឹកដោះឲ្យនៅសល់មួយគោឧសភៈទាំងឡាយណាជាបិតារបស់គោជាបរិនិយុរបស់គោរមែងបូជាគោឧសភៈទាំងនោះដោយគ្រឿងបូជាដោយក្រៃលែងមួយមនាលភិក្ខុទាំងឡាយកង្វៀលគោប្រកបដោយអង្គទាំង11នេះទើបគួរដើម្បីរក្សានៅវងគោគួរដើម្បីញ៉ាំងវងគោឲ្យចម្រើនបានយ៉ាងណាមិញមនាលភិក្ខុទាំងឡាយភិក្ខុប្រកបព្រមដោយអង្គទាំង11ទើបគួរដល់នៅសេចក្តីចម្រើនលូតលាស់ពេញទូលាយក្នុងធម៌វិន័យនេះយ៉ាងដូច្នោះដែរអង្គទាំង11តើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះជាអ្នកស្គាល់រូបមួយឆ្លៀសក្នុងលក្ខណៈមួយឆ្ពឹសនៅពងរុយមួយបិទនៅដំបៅមួយបំពួកភ្នក់មួយស្គាល់នៅកំពង់ទឹកមួយដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយមួយស្គាល់ផ្លូវមួយឆ្លៀសក្នុងកន្លែងគោចរមួយរត់យកទេយវត្ថុឲ្យនៅសល់មួយបូជាពួកភិក្ខុដែលជាថេរៈដឹងនៅរាត្រីបួសយូរជាបិតារបស់សង្ឃជាសង្ឃបរិនិយុដោយការបូជាដោយក្រៃលែងមួយមនាលភិក្ខុទាំងឡាយភិក្ខុអ្នកស្គាល់រូបតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះដឹងច្បាស់តាមពិតថារូបឯណានេះមួយរូបទាំងអស់នោះគឺមហាភូតរូបទាំង4ផងឧបាទេយរូបដែលអាស្រ័យនឹងមហាភូតរូបទាំង4ផងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកស្គាល់រូបយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកឆ្លៀសក្នុងលក្ខណៈតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះដឹងច្បាស់តាមពិតថាបុគ្គលពាលមានអំពើជាលក្ខណៈបណ្ឌិតមានអំពើជាលក្ខណៈមនាលភិក្ខុទាំងឡាយភិក្ខុអ្នកឆ្លៀសក្នុងលក្ខណៈយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកឆ្កឹះនៅពងរុយតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះ ញ៉ាំងកាមវិតកាដែលកើតឡើងហើយមិនឲ្យអាស្រ័យនៅក្នុងខណ្ឌសន្តានលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើឲ្យសាបសូន្យញ៉ាងព្យាបាទវិតកាដែលកើតឡើងហើយញ៉ាងវិហិង្សាវិតកាដែលកើតឡើងហើយញ៉ាងអកុសលធម៌ដល់លាមកទាំងឡាយដែលកើតឡើងហើយរឿយៗមិនឲ្យអាស្រ័យនៅក្នុងសន្តានលះបង់បន្ទោបង់ធ្វើឲ្យវិនាសធ្វើឲ្យសាបសូន្យមនាលភិក្ខុទាំងឡាយភិក្ខុអ្នកឆ្កឹះនៅពងរុយយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកបិទនៅដំបៅតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះឃើញរូបដោយភ្នែកហើយមិនបានកាន់យកនៅនិមិត្តមិនបានកាន់យកនៅអនុព្យញ្ជនៈអកុសលធម៌ដល់លាមកទាំងឡាយគឺអភិជានិងទោមនស្សក៏បីជាប់តាមនៅភិក្ខុជាអ្នកមិនបានសង្រួមនៅឥន្ទ្រីគឺភ្នែកនោះដែលមានការមិនសង្រួមនៅឥន្ទ្រីគឺភ្នែកណាជាហេតុក៏ប្រតិបត្តិដើម្បីសង្រួមនៅឥន្ទ្រីគឺភ្នែកនោះរក្សានៅឥន្ទ្រីគឺភ្នែកដល់នៅការសង្រួមក្នុងឥន្ទ្រីគឺភ្នែកឬសំឡេងដោយត្រចៀកធំក្លិនដោយច្រមុះទទួលរសដោយអណ្ដាតពណ៌ត្រូវផោថាពៈដោយកាយដឹងច្បាស់នៅធម៌ដោយចិត្តហើយមិនកាន់យកនៅនិមិត្តមិនកាន់យកនៅអនុព្យញ្ជនៈឡើយគឺអកុសលធម៌ដល់លាមកទាំងឡាយគឺអភិជានិងទោមនស្សក៏បីជាប់តាមនៅភិក្ខុជាអ្នកមិនបានសង្រួមនៅឥន្ទ្រីគឺចិត្តនោះដែលមានការមិនសង្រួមនៅឥន្ទ្រីគឺចិត្តណាជាហេតុក៏ប្រតិបត្តិដើម្បីសង្រួមនៅឥន្ទ្រីគឺចិត្តនោះរក្សានៅឥន្ទ្រីគឺចិត្តដល់នៅការសង្រួមក្នុងឥន្ទ្រីគឺចិត្តមនាលភិក្ខុទាំងឡាយភិក្ខុអ្នកបិទនៅដំបៅយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកបំពួកភ្នក់តើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះសម្ដែងធម៌ដែលខ្លួនបានស្ដាប់មកយ៉ាងណាបានរៀនមកយ៉ាងណាដោយពឹស្ដាដល់ជនទាំងឡាយដទៃមនាលភិក្ខុទាំងឡាយភិក្ខុអ្នកបំពួកភ្នក់យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុស្គាល់កំពង់ទឹកតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះបានចូលទៅរកពួកភិក្ខុដែលជាថេរៈជាពហុសោតចេះចាំក្នុងគម្ពីរនិកាយត្រត្រង់ធម៌ត្រត្រង់វិន័យត្រត្រង់មេតិកាហើយសាកសួរប្រឹក្សាម្ដងម្កាលដូច្នេះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនផ្ចាញ់ជាអ្នកនេះត្រូវរៀងដូចម្ដេចសេចក្តីនៃភាសិតនេះដូចម្ដេចលោកដែលមានអាយុទាំងនោះក៏បើកនៅសេចក្តីដែលកំបាំងផងធ្វើនៅសេចក្តីដែលជ្រៅឲ្យរាក់ងាយផងបន្ទោបង់នៅសេចក្តីសង្ស័យក្នុងធម៌ទាំងឡាយជាទីតាំងនៃសេចក្តីសង្ស័យច្រើនប្រការផងដល់ភិក្ខុនោះមនាលភិក្ខុទាំងឡាយភិក្ខុស្គាល់កំពង់ទឹកយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះកាលបើគេកំពុងសម្ដែងធម្មវិន័យដែលតថាគតប្រកាសហើយក៏បាននៅសេចក្តីត្រេកអរក្នុងអត្តបាននៅសេចក្តីត្រេកអរក្នុងធម៌បាននៅប្រមោជៈដែលប្រកបដោយធម៌មនាលភិក្ខុទាំងឡាយភិក្ខុដឹងថាខ្លួនបានផឹកទឹកហើយឬនៅឡើយយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុស្គាល់ផ្លូវតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះស្គាល់នៅផ្លូវប្រកបដោយអង្គទាំង8ជាផ្លូវដ៏ប្រសើរតាមសេចក្តីពិតមនាលភិក្ខុទាំងឡាយភិក្ខុស្គាល់ផ្លូវយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកឆ្លៀសក្នុងកន្លែងគោចរតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះដឹងច្បាស់នៅសតបដ្ឋានទាំង4តាមសេចក្តីពិតមនាលភិក្ខុទាំងឡាយភិក្ខុអ្នកឆ្លៀសក្នុងកន្លែងគោចរយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នករឹតយកទេយវត្ថុឲ្យនៅសល់តើដូចម្ដេចមនាលភិក្ខុទាំងឡាយពួកគេហបតីដែលមានសទ្ធាបាននាំយកចីវរបិណ្ឌបាតសេនាសនៈគិលានបច្ចយភេទជ្ជៈបរិខាមកបវារណា ចំពោះភិក្ខុក្នុងសាសនានេះហើយភិក្ខុស្គាល់ប្រមាណក្នុងការទទួលបច្ច័យទាំងនោះមនាលភិក្ខុទាំងឡាយភិក្ខុអ្នករឹតយកទេយវត្ថុឲ្យនៅសល់យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុអ្នកបូជាចំពោះភិក្ខុដែលជាថេរៈដឹងនៅរាត្រីបួសយូរជាបិតារបស់សង្ឃជាសង្ឃបរិនិយុដោយការបូជាដោយក្រៃលែងតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះតម្កល់មេត្តាកាយកម្មក្នុងទីចំពោះមុខនិងទីកំបាំងមុខតម្កល់មេត្តាវិជ័យកម្មក្នុងទីចំពោះមុខនិងទីកំបាំងមុខតម្កល់មេត្តាមនោកម្មក្នុងទីចំពោះមុខនិងទីកំបាំងមុខចំពោះភិក្ខុទាំងឡាយដែលជាថេរៈដឹងនៅរាត្រីបួសយូរជាបិតារបស់សង្ឃជាសង្ឃបរិនិយុមនាលភិក្ខុទាំងឡាយភិក្ខុអ្នកបូជាពោភិក្ខុជាថេរៈដឹងនៅរាត្រីបួសយូរជាបិតារបស់សង្ឃជាសង្ឃបរិនិយុដោយការបូជាដោយក្រៃលែងយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយភិក្ខុប្រកបដោយធម៌ទាំង11នេះឯងទេពគួរដើម្បីដល់នៅសេចក្តីចម្រើនលូតលាស់ពេញទូលាយក្នុងធម្មវិន័យនេះបានលោះព្រះមានព្រះភិក្ខទ្រង់ត្រាស់សម្ដែងនៅសូត្រនេះចប់ហើយភិក្ខុទាំងឡាយនោះក៏មានចិត្តត្រេកអររីករាយចំពោះភាសិតរបស់ព្រះមានព្រះភិក្ខចប់មហាកោបាលសូត្រទី3សាធុវោអស់លោកអ្នកសាទសពបរោះទាំងឡាយសូមអនុមោទនាស្ដាប់ព្រះសតន្តបិដកមជ្ឈិមនិកាយមូលបណ្ណសកៈតតិយភាគ22វគ្គ4ក្រោយបន្តទៀត។